ក្រុមនិន្នាការប្រឆាំងសូមឲ្យអង្គការមើលឃើញថាប្រទេសកម្ពុជាយើងកំពុងតែដំណើរការលទ្ធិប្រជាធិបតេយ្យពិតប្រាកដបាទ